នេះជាប្រភេទខែ auto 3មុខងារដែលយើងអាចលើកបានក្បាលជើងនិងខែគុទាបងបងនេះគឺតលេចុចលើក្បាលតោះបងចុចនេះបងចុចជាប់បងលើក្បាលហ្នឹងបងចង់បានប៉ុណ្ណាបងដាក់ប៉ុណ្ណឹងបងឧទាហរណ៍ថាបងចង់បានប៉ុណ្ណឹងបងចុចចាហើយនេះយើងចុចតម្លាក់ក្បាលវិញចាហើយបាទនេះយើងលើកជើងបងលើកជើងចុចអានេះចុចជាប់ដូចគ្នាបងហើយមួយទៀតអានេះតម្លាក់វិញហើយនេះមុខងារដែលយើងលើកបានទាំងសងខាងយើងលើកបានទាំងក្បាលផងទាំងជើងផងយើងចុចអានេះបងតែចុចចឹងពីឡើងម្ដងទាំងពីរបងចានេះយើងតម្លាក់វិញតម្លាក់វិញតម្លាក់ម្ដងទាំងពីរដូចគ្នាបងហើយបាទនេះយើងចុចតម្លើងខែពុះទៀតបងតែយើងចុចនេះចុចជាប់ដូចគ្នាខែហ្នឹងដូចគ្នាបងចង់បានកម្ពស់ប៉ុណ្ណាបងសុំចុចបងសុំចុចទៅវាទៅប៉ុណ្ណឹងហើយខែនេះយើងចុចតម្លាក់ចុះវិញខែនេះយើងតម្លាក់ឲ្យវាស្មើមកវិញបង